Hi guys! Today I am gonna show you how to make pickled mustard greens ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើជ្រក់ស្ពៃហើយថាធ្វើយ៉ាងណាដើម្បីឲ្យបានស្រួយចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនឹងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. Step 1. Make sure to wash all the mustard greens at least 3 times. លក្ខខណ្ឌទី1បងប្អូនត្រូវលាងស្ពៃហាងនេះយ៉ាងតិចណាស់ឲ្យបាន3ដងStep 2. Place a stock pot with water over medium-high heat. Add rice, salt and sugar and bring it to boil. លក្ខខណ្ឌទី2ចាដូច្នេះយើងដាក់ទឹកនៅក្នុងឆ្នាំងធំមួយនៅលើភ្លើងកណ្ដាលដាក់អង្ករអំបិលហើយនិងស្ករសចូលគម្របវាហើយដាំវាឲ្យពុះ Step 3. Turn the heat to low. Add mustard greens and blanch it. លក្ខខណ្ឌទី3ចាដូច្នេះយើងបន្ថយភ្លើងទៅជាតូចហើយយើងដាក់ស្ពៃចូលយើងស្រុះស្ពៃហ្នឹងគឺឲ្យវាមិនឆ្អិនទេគឺយើងស្រុះឲ្យវាដូរពណ៌និងឲ្យវាសឡប់ហើយដូរពណ៌ I have been making this pickle over 25 years and this is the method I use. It always turn out crispy. ចាបងប្អូនខ្ញុំបានធ្វើជ្រក់ស្ពៃនេះជាង25ឆ្នាំហើយខ្ញុំស្រុះស្ពៃអញ្ចឹងដើម្បីឲ្យវាស្រួយហើយអត់ដែលខូចទេគឺល្អមែនទែនស្ពៃហ្នឹងអត់ដែលលួយឬខូចទេគឺវាស្រួយពេលដែលយើងស្រស់វាអញ្ចឹងទៅវាស្ពៃទៅជាស្រួយវិញបើយើងអត់ស្រស់ហ្នឹងគឺវាអត់ស្រួយទេអត់ទៅស្រួយទេណាចាដល់ពេលយើងស្រស់អញ្ចឹងទៅជ្រក់ស្ពៃយើងវាញ៉ាំទៅស្រួយ So I'm going to let you guys watch real time. You know, I'm not going to fast forward it or slow it down so that you can see how long I put it in, okay?ចាបងប្អូនឥឡូវហ្នឹងខ្ញុំឲ្យបងប្អូនមើលច្បាស់ពីព្រោះអីតើខ្ញុំដាក់ស្ពៃហ្នឹងវាយូរប៉ុណ្ណាហ្នឹងហើយខ្ញុំអត់មានឲ្យបលឿនឬបន្ថយអីទេគឺឲ្យបងប្អូនមើលដើម្បីឲ្យបងប្អូនដឹងថាខ្ញុំដាក់ស្ពៃហ្នឹងយូរប៉ុណ្ណាឬក៏លឿនប៉ុណ្ណាចាបងប្អូនបើបងប្អូនធ្វើជ្រក់ស្ពៃហើយអត់ស្រស់អញ្ចឹងវាធៀងវាអត់ស្រួយទេវាស្រួយដែរប៉ុន្តែវារៀងស្វិតប៉ុន្តែដល់ពេលយើងស្រស់អញ្ចឹងទៅគឺវាស្រួយឆ្ងាញ់ហ្មងចាSo this hot water that we are blanching the mustard greens is also the brine. So when we finish blanching the mustard green, let the water cool to lukewarm and before you pour the brine in the jar. ចាទឹកដែលយើងជ្រលក់នេះគឺជាទឹកជ្រក់ស្ពៃដែរតែដល់ពេលយើងយកស្ពៃចេញអស់យើងស្រុះស្ពៃចេញអស់ហើយគឺយើងទុកវាឲ្យវាក្តៅអ៊ុនៗទើបយើងចាក់វាចូលនៅក្នុងក្លយើង So
Step 4. Let it cool down almost completely ចាលក្ខខណ្ឌទី4គឺបងប្អូនទុកវាឲ្យវាត្រជាក់សិន Step 5. Place all the mustard greens inside a large jar ចាលក្ខខណ្ឌទី5យើងដាក់ស្ពៃចូលទៅក្នុងកន្លធំមួយ and firmly press it down ហើយយើងសង្កត់វាឲ្យហាប់ This is dry galangal ចានេះជាម្ដេងស្ងួត Add the dry galangal ចាដូច្នេះយើងដាក់ម្ដេងចូល Step 6. Pour in the brine ចាលក្ខខណ្ឌទី6គឺយើងចាក់ទឹកដែលយើងស្រុះហ្នឹងចូលទៅក្នុងកន្ល I put 1 glass jar in to make sure all the mustard greens submerge under the water ចាហើយខ្ញុំបានដាក់កែវខ្ពស់មួយដើម្បីសង្កត់ស្ពៃហ្នឹងឲ្យវាបានលិចនឹងទឹក Cover and let it stand for 3 to 4 days បន្ទាប់មកយើងទុកវាមួយកន្លែងសិនឲ្យបាន3ទៅ4ថ្ងៃ Day 1 នេះបាន1ថ្ងៃហើយ Day 2 ថ្ងៃទី2 Day 3 ថ្ងៃទី3 Day 4 ថ្ងៃទី4 Ta-da! Our mustard green pickle are all finished now. Isn't it look good and delicious? It turned out really good. ចាបងប្អូនឥឡូវនឹងជ្រក់ស្ពៃយើងជ្រក់ហើយជូរជ្រះល្អណាស់ហើយស្រួយល្អទៀតចាខ្ញុំសង្ឃឹមថាបងប្អូននឹងសាកធ្វើញ៉ាំមើលហើយបងប្អូននៅស្រុកខ្មែរបើបងប្អូនចង់ធ្វើលក់ក៏បានដែរគឺស្រួយល្អណាស់ហើយចាំឲ្យខ្ញុំដឹងផងណា I hope you will give this wonderful recipe a try and let me know how it turned out, okay? Really crunchy. ស្រួយមែនតើបងប្អូន It's perfect. It turned out great. ចាហើយឆ្ងាញ់ហើយវាល្មមមានរសជាតិអត់ប្រៃពេកហើយជូរល្មម Yeah, just perfect. It's really good. ដល់ធ្វើអញ្ចឹងទៅវាស្រួយបងប្អូន Please click like, comment, and subscribe. And don't forget to hit that bell for future notifications.